និយាយពីថាមួយថ្ងៃអង្គុយរោនឹករឿងធ្វើម្ហូបហូបបាយនឹងមិនដឹងថាធ្វើអីគេហូបប៉ុន្តែសម្រាប់ខ្ញុំឲ្យតែមានស្អីនៅក្នុងផ្ទះបាយដែលថាងាយលឿនគឺធ្វើភ្លាមហ្មងហើយថ្ងៃនេះវិញដែរនឹកឃើញថាចង់បំពងត្រីផ្ទក់ហូបជាមួយទឹកត្រីផ្អែមអញ្ចឹងណាបងប្អូនហើយនេះខ្ញុំទិញត្រីគេ1គីឡូមក1គីឡូអី2គីឡូបងប្អូនត្រីផ្ទក់លាយជាមួយត្រីដែងហើយទឹកត្រីផ្អែមហ្នឹងបើយើងទំនើបជាមួយត្រីដែងត្រីផ្ទក់នេះត្រូវគ្នាណាបងប្អូនបើសិនតែបន្ថែមនំបញ្ចុកទៀតគឺរត់តែអែមហ្មងហើយនេះម្ទេសហ្នឹងគឺហើយសម្រាប់បន្លែយើងវិញយើងមានសាឡាត់ហើយនៅខ្ទឹមសហើយនឹងត្រសក់ហើយខ្ទឹមសហ្នឹងខ្ញុំហូបជាប្រចាំថ្ងៃបងប្អូនដោយសារគេថាហូបខ្ទឹមសទៅល្អវាជួយឲ្យសម្រស់យើងក្មេងជាងវ័យហើយមិនត្រឹមតែប៉ុណ្ណោះទេជួយការពារជំងឺមហារីកអីចឹងណាប៉ុន្តែខ្ញុំចូលចិត្តហូបដែរបងប្អូនមួយថ្ងៃ1កំពឹសទៅ2កំពឹសហើយនេះបន្លែត្រសក់យើងចិត្តបែបហ្នឹងមកហើយខ្ញុំទៅទិញសាឡាត់ហ្នឹងខ្ញុំថាចង់ទិញសាឡាត់ស្រួយហូបប៉ុន្តែនៅផ្សារស្រែណយហ្នឹងគឺគេអត់បានយកមកលក់គេថាថ្លៃពេកប៉ុន្តែខ្ញុំនៅសៀមរាបខ្ញុំចូលចិត្តទិញហូបបងប្អូនសាឡាត់ស្រួយព្រោះវាអត់មានជាតិល្វីងតែវាឆ្ងាញ់ស្រួយខ្ញោកណាខ្ញុំចូលចិត្តហូបដល់ពេលអញ្ចឹងបើអត់មានសាឡាត់ស្រួយក៏ទិញសាឡាត់យើងធម្មតាហ្នឹងទៅហ្នឹងហើយនេះត្រីខ្ញុំមានត្រីដែងហើយនឹងត្រីផ្ទក់បងប្អូនហើយយើងកំពងដើម្បីឲ្យវាមានក្លិនឈ្ងុយឆ្ងាញ់ខ្ញុំបន្ថែមជាមួយស្លឹកគ្រៃហើយនឹងស្លឹកក្រូចសើចអញ្ចឹងណាហើយសម្រាប់ខ្ទះខ្លាញ់គឺយើងដាក់ក្តៅខ្លាំងមិនយើងកំពងទៅវាអត់ជឿបខ្ទះអញ្ចឹងណាហើយប៉ុន្តែខ្ទះនេះវារៀងជឿវាមកពីដោយប្រភេទខ្ទះដែរអញ្ចឹងណាខ្ទះខ្លះក៏វាអត់ជឿបហើយនេះលក់ខ្ញុំបងប្អូនហើយមិនត្រឹមតែប៉ុណ្្នឹងទេលក់យើងមានទៀតមានជីនឹងវងជីឆ្អាបអីហ្នឹងបងប្អូនអាហ្នឹងក៏ត្រូវគ្នាដែរជាមួយទឹកត្រីផ្អែមណាហើយនេះត្រីផ្ទក់ហ្នឹងគឺថាបំពងបានឡើងគ្រីមហើយឡើងតំណងខ្លាំងមែនទេបងប្អូនអើយនេះយើងគ្រីមឲ្យយើងបំពងឲ្យឡើងគ្រីមអញ្ចឹងមកហើយក្រហមអញ្ចឹងមកនេះបងប្អូននេះអូឡើងតំណងខ្លាំងមែនទេណាខ្ញុំចូលចិត្តបងប្អូនត្រីបំពងជ្រលក់ទឹកត្រីផ្អែមនេះឲ្យតែមានខ្ញុំចូលចិត្តដោយសារតែខ្ញុំនឹកឃើញថានៅផ្ទះម៉ែគាត់លក់បាញ់ឆែរាល់ថ្ងៃអញ្ចឹងគាត់ធ្វើទឹកត្រីផ្អែមទុកទាំងកានទាំងកដុងច្រើនទៅពេលអញ្ចឹងហើយខ្ញុំនឹកឃើញថាយើងកំពុងត្រីហូបទៅវាលឿនហើយណាមួយទឹកត្រីផ្អែមក៏មានស្រាច់ហើយនេះបាយស្រូវនាងអំបងប្អូនទួលល្មមឆ្ងាញ់ហូបក្តៅចុងមកហើយនេះម្ទេសអញ្ចឹងណាបងប្អូននេះដល់ពេលយើងកំពុងឆ្អិនហើយយើងចាប់ផ្ដើមដួសបាយដួសអីហូបមកបងប្អូននេះហើយនោះម៉ែខ្ញុំនៅពីក្រោយលវណាការងារគាត់មួយថ្ងៃដូចថាគាត់ក្រោកចាក់បញ្ឆៅយប់ម៉ោង 2 អញ្ចឹងទំរឿមនឹងចាក់រួចរាល់ហើយគឺថានៅរៀបចំគ្រឿងក្រៅច្រកទឹកត្រីច្រកជីច្រកអីនឹងឯងវិលដល់ល្ងាចទៀតបាត់ហើយអញ្ចឹងណាថាចឹងហើយនេះបងប្អូនដល់ម៉ោងហូបបាយណាបងប្អូនឆ្ងាញ់ខ្លាំងបងប្អូនខ្ញុំចូលចិត្តហ្នឹងនេះនឿបជាមួយបន្លែនិយាយពីថាបន្លែសាឡាត់អីហ្នឹងចូលចិត្តណាគឺថាត្រូវគ្នាតែហ្មងនេះហើយត្រសក់អីហ្នឹងចូលចិត្តហូបបន្លែបងប្អូនឲ្យទៅធ្វើលក្ខណៈថាត្រីបំពងស្អីនេះគឺខ្ញុំទិញបន្លែមកអត់មានតិចហូប